សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបលោកឡាក់មកធ្វើបងប្អូនដំបូងយើងដាក់ខ្ទឹមបន្ទាប់មកគឺយើងដាក់សាច់ប្រេងខ្យងបងThank you.
นี่บองโอนនេះបងប្អូនសាឡាតដែលនឹងសាច់ជ្រូកអូសាច់គោសំទោបាទសាឡាតនឹងសាច់គោបងប្អូនសាឡាតសាច់គោសាច់គោសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដានវីដេអូយើងខ្ញុំសូមជូនពរបងប្អូនជួបតែសំណាងល្អគ្រប់ទិវារាត្រីสบายออดก่อน